ម្ចាស់កាស َيْ ឋានចិញ្ចឹមក្រពើមួយកន្លែងនៅក្រុងសៀមរាបរអិលជើងថ្្លាក់ចូលអ່າງក្រពើកូនត្រៃសាត់ក្រពើខាំត្រូវបាក់ជីជំនៃស្លាប់ព្រោះតែយកឈើចាក់ពងក្រពើកំពុងតែពងធ្វើឲ្យវាខឹងលោកលួនណាំដែលគេស្គាល់ថាជាម្ចាស់កាស َيْ ឋានចិញ្ចឹមក្រពើមួយកន្លែងនៅខេត្តសៀមរាបបានជួបគ្រោះអកុសលដែលយកឈើទៅចាក់ក្រពើកំពុងតែពងធ្វើឲ្យវាខឹងខំក្រវីក្រវត្ត បានដាល់ឲ្យជនរងគ្រោះរអល់ជើងធ្លាក់ចូលទៅក្នុងអាងហើយវងក្រពើក៏នាំគ្នាខំបោសស្លាប់ភ្លៀមភ្លៀមតែម្ដងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង6:50នាទីព្រឹកនៅថ្ងៃទី26ឧសភាឆ្នាំ2023នៅផ្ទះរបស់ជនរងគ្រោះទល់មុខនៅវត្តពូភូមិពូបន្តីជ័យសង្កាត់ស៊ីមរៀបខេត្តស៊ីមរៀបសមាជិកមូលដ្ឋានបានប្រាប់ឲ្យដឹងថាជនរងគ្រោះមានឈ្មោះលួនណាំភេទប្រុសអាយុ72ឆ្នាំ ជាគណៈកម្មាធិការវត្តពួកបន្ទិជ័យនឹងមានមុខរបរចិញ្ចឹមក្រពើបានទ្លាក់ចូលទៅក្នុងអាងក្រពើរបស់ខ្លួនហើយត្រូវបានសัตว์ក្រពើខាំហើយស៊ីបណ្តាលឲ្យស្លាប់តែម្ដងបើតាមប្រភពព័ត៌មានបឋមបានឲ្យដឹងថានៅព្រឹកថ្ងៃកាត់ហេតុជនរងគ្រោះបានដើរទៅមើលនិងហាត់ប្រានដោយសពដងប៉ុន្តែចៃដនាក់អាក្រក់ជនរងគ្រោះជួបគ្រោះអកុសលរអិលជើងទ្លាក់ចូលទៅក្នុងអាងក្រពើបណ្តាលឲ្យខាំជាចំណីស្លាប់កាលពីវេលាម៉ោង6:50នាទីព្រឹក នៅថ្ងៃទី26ខែឧសភាឆ្នាំ2023នៅផ្ទះរបស់ជនរងគ្រោះទលមុខនៅវត្តពូភូមិពូបន្ទាយជ័យសង្កាត់ស៊ីមរាបខេត្តស៊ីមរាបភ្លាមៗនោះក្រុមគ្រូសាបានទៅអន្តរាគមន៍ជួយលើកសាកសពបាររងគ្រោះមកឡើងលើ បាទតាមប្រពុទ្ធីប្រជាពលរដ្ឋដែលឃើញហេតុការណ៍នោះបាននិយាយថាមុនពេលកាត់ពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធនាំគ្នាដើរហាត់ប្រាណនៅលើអាងចិញ្ចឹមក្រពើដោយសពមួយដងខណៈពេលនោះប្រពន្ធរបស់គាត់ចុះទៅមុននៅសាលតែគាត់ដែលជាបរិសុរគ្រូបានយករិសីមកចាក់ទៅលើសัตว์ក្រពើប្រហែលវាកំពុងតែពងស្រាប់តែបាក់ដងរិសីនោះហាក់ដូចជាធ្វើឲ្យវាខឹងគាត់នាំគ្នាក្រវិករវត្តរិសីនោះតែម្ដង បណ្ដាលឲ្យគាត់ដែលជាបរិសុទ្ធរងគ្រោះរអិលជើងធ្លាក់ចូលទៅក្នុងអាងសត្វក្រពើក៏ស្មានតែជាចំណៃកូននាំគ្នាស្ទុះមកខាំបោកធ្វើឲ្យបាក់ដៃទាំងសងខាងធ្លីពោះនិងខ្ទេចក្បាលស្លាប់ភ្លាមភ្លាមមួយរំពេចប្រភពដដាលបានបន្តថាបន្ទាប់ពីសត្វក្រពើខាំបោកជន់រងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនោះពួកគាត់អ្នកជិតខាងក៏បានស្រែកឆោឡោទៅប្រពន្ធកូនរបស់ជន់រងគ្រោះនាំគ្នាយកដំបងមកវាយដេញសត្វក្រពើនោះចេញ ដើម្បីរំដោះយកសាកសពជនរងគ្រោះមកដាក់មុខផ្ទះរួយរៀបចំធ្វើបុណ្យទៅតាមប្រពៃណីបើតាមប្រពន្ធពីសមាគមមូលដ្ឋានបានបញ្ជាក់ថាក្រុមគ្រួសារជនរងគ្រោះមិនអាចសូមធ្វើពិធីប្របាយការជូនទៅដល់ថ្នាក់លើបានទេដោយសារតែប្ដីរបស់គាត់គ្មានកាយអវយវុនោះទេនេះជាកំហុសរបស់គាត់តែប៉ុណ្ណោះហើយចំពោះមូលហេតុគឺមកពីជនរងគ្រោះយកឫសីទៅចាក់វៀខណៈដែលកំពុងតែពងដែលធ្វើឲ្យវាខឹង កកខំក្រវិក្រវត្តបណ្ដាលឲ្យជន់រងគ្រោះរអិលជើងធ្លាក់ចូលទៅក្នុងអាងហើយវងគ្របើក៏បាននាំគ្នាខំបោសស្្លាប់ភ្លៀមភ្លៀមតែម្ដងគូបញ្ជាក់ផងដែរថានៅផ្ទះរបស់ជន់រងគ្រោះគឺមានអាងប្រមាណជាង20អាងនិងមានសัตว์ក្រពើធំៗប្រហែលជាង1000ក្រពើឯណោះនេះបាទតាមការអួតដឹងពីកូនចៅរបស់ជន់រងគ្រោះនៅកន្លែងកាត់បច្ចុប្បន្នសាស្ត្របិបចាំធ្វើបន់នៅផ្ទះរបស់ជន់រងគ្រោះស្ថិតនៅភូមិពោបបន្ទាយជ័យសង្កាត់ស៊ីមរៀបក្រុងស៊ីមរៀប